ក៏ក្រាកសង្គមថៃអ្នកប្រវត្តិវិទូថៃម្នាក់រងការរិះគន់យ៉ាងចាស់ដៃក្រោយហ៊ាននិយាយការពិតថាប្រវត្តិសាស្ត្រថៃសពថ្ងៃគឺជារឿងប្រឌិតថៃនៅតែខំបំភ្លៃប្រវត្តិសាស្ត្រមិនហ៊ានទទួលស្គាល់ការពិតឡើយជាក់ស្ដែងនៅក្នុងប្រទេសថៃប៉ុន្មានថ្ងៃកន្លងមកនេះសមរភូមិពាក្យសម្ដីថ្មីមួយបានផ្ទុះឡើងយ៉ាងក្តៅគគុកបន្ទាប់ពីអ្នកប្រវត្តិវិទូជើងចាស់ថៃម្នាក់ចេញមកនិយាយត្រង់ៗដោយគ្មានលាក់លៀមថាប្រវត្តិសាស្ត្រថៃសពថ្ងៃនេះគឺជារឿងដែលទើបប្រឌិតឡើងដើម្បីបម្រើនយោបាយជាតិនិយមប៉ុណ្ណោះពលគឺអ្វីដែលពលរដ្ឋថៃកំពុងដឹងបច្ចុប្បន្នវាមិនមែនជាប្រវត្តិសាស្ត្រដើមឡើយលោកស៊ូជីតវងថេសដែលជាអ្នកស្រាវជ្រាវប្រវត្តិសាស្ត្រដ៏ល្បីឈ្មោះរបស់ថៃកំពុងរងការរិះគន់និងការជេរប្រមាថយ៉ាងខ្លាំងពីសំណាក់ពលរដ្ឋជាតិនិយមជ្រុលរបស់ថៃមួយចំនួនក្រោយពីលោកបានលើកឡើងចំថាប្រវត្តិសាស្ត្រផ្លូវការរបស់ថៃភាគច្រើនគឺជាការរៀបចំនិងការប្រឌិតឡើងដើម្បីបម្រើឲ្យគោលនយោបាយជាតិនិយមតែប៉ុណ្ណោះដោយការលើកឡើងនេះបានធ្វើឲ្យប្រជាជនថៃមានការខឹងសម្បាយ៉ាងខ្លាំងរហូតចោទប្រកាន់លោកថាជាជនក្បត់ឧត្តមគតិជាតិទៀតផងរូបភាពនេះបានបង្ហាញឲ្យឃើញយ៉ាងច្បាស់ថាប្រជាជនថៃនៅតែវង្វេងមិនស្គាល់ច្បាស់ពីប្រវត្តិសាស្ត្ររបស់ខ្លួននិងមិនហ៊ានទទួលស្គាល់នៅអ្វីដែលជាការពិតឡើយ